ប្រទេសចិនកំពុងសំងំសម្រុកផលិតកាំភ្លើងយន្តរហ័សនាមព្យុះលោហៈដែលមានសមត្ថភាពបាញ់បានរហូតដល់ 45,000 ជុំក្នុង1នាទីជាល្បឿនលឿនបំផុតនិងប្រើពេលបាញ់ចេញត្រឹមតែ 17.5 មីក្រូវិនាទីតែប៉ុណ្ណោះសារព័ត៌មានអាស៊ីនិងលោកខាងលិចជាច្រើនរួមទាំង Asia Times, Yahoo និង Defense Post បានរាយការណ៍ដូចគ្នាថាកាំភ្លើងយន្តដែលបំពាក់បច្ចេកវិទ្យាទំនើបចុងក្រោយនេះគឺសម្រាប់បាញ់កំទេចមីស៊ីលកាំភ្លើងនេះអាចស្ទាក់ចាប់មីស៊ីលក្នុងល្បឿនលឿនជាងសំឡេងទៅទៀតបើធៀបទៅនឹងកាំភ្លើងយន្ត Palan ដ៏ទំនើបបំផុតរបស់យោធាអាមេរិកអាចបាញ់បានតែ 4,500 ជុំប៉ុណ្ណោះក្នុង1នាទីកាំភ្លើងយន្តរបស់អាមេរិកសម្រាប់បាញ់ទម្លាក់យន្តហោះចម្បាំងនិងក្នុងទីជិតដោយមិនទាន់អាចស្ទាក់ចាប់មីស៊ីលបាននៅឡើយទេកាំភ្លើងព្យុះលោហៈនេះត្រូវបានរួចដាំផលិតដំបូងដោយអ្នកឯកទេសសភាវុធជនជាតិអូស្ត្រាលីលោក Mike Dyer ដែលបានរកឃើញក្នុងទសវត្សរ៍ឆ្នាំ 1990 នៅឆ្នាំ 2006 លោកទទួលបានថវិកា$100 លានពីប្រទេសចិនសម្រាប់អភិវឌ្ឍបច្ចេកវិទ្យានេះទោះជាយ៉ាងណាក៏ដោយការប្រើប្រាស់កាំភ្លើងយន្តនេះនៅចោទជាបញ្ហានៅឡើយដោយសារតែវាអាចចំណាយពេលយូរក្នុងការផ្លាស់ប្ដូរធុងដាក់គ្រាប់កាំភ្លើងក្រុមអ្នកស្រាវជ្រាវរបស់ចិនកំពុងពន្លឿនការស្រាវជ្រាវរកដំណោះស្រាយស្របពេលដែលស្ថានភាពភូមិសាស្ត្រនយោបាយកាន់តែតានតឹងគួរសម្គាល់ថាក្រៅពីកាំភ្លើងយន្តនេះប្រទេសចិននៅមានយន្តហោះចម្បាំងចំនួន 3,000 គ្រឿងរថក្រោះ 6,000 គ្រឿងក្បាលគ្រាប់នុយក្លេអ៊ែរប្រហែលជា 6,000 គ្រាប់និងមានទាហានសកម្មចំនួន 2 លាននាក់ចិនចំណាយថវិកា$230,000 លានជារៀងរាល់ឆ្នាំទៅលើវិស័យការពារជាតិសភាវុធរបស់ចិនឈរលេខរៀងទី3បន្ទាប់ពីអាមេរិកនិងរុស្ស៊ី